បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកលង្ហាញលំហាត់មួយដោះស្រាយឲ្យលំហាត់មួយគឺលំហាត់លេខ69នេះដែលខ្ញុំបានរៀបចំសម្រាប់បង្រៀនសិស្សត្រៀមប្រឡងគ្រូឆ្នាំ2026ជាលំហាត់មួយក្នុងចំណោមលំហាត់ជាច្រើនទៀតណាគេឲ្យរកករណីផ្ចិតនិងកម្មស្វែដែលគេឲ្យស្វែមកហ្នឹងគឺជាសមីការទូទៅអូខេឥឡូវយើងទៅដោះស្រាយទាំងអស់គ្នាអញ្ចឹងយើងដឹងហើយថាសមីការស្វែដើម្បីរកកម្មរកផ្ចិតវាបានតើតែយើងសរសេរទៅជាទម្រង់ស្តង់ដាអូខេឥឡូវយើងមកមើលចម្លើយហើយខ្ញុំសរសេរទម្រង់ស្តង់ដាឲ្យសិនអញ្ចឹងទម្រង់ស្តង់ដារបស់សមីការស្វែគឺ x ដក a អូការ៉េបូកឲ្យ y ដក b អូការ៉េបូកឲ្យ z ដក c អូការ៉េស្មើទៅនឹង r ការ៉េអញ្ចឹងយើងសរសេរឲ្យបានទម្រង់បែបហ្នឹងមកយើងអាចរកផ្ចិតរកកម្មវាបានហើយ A B C ហ្នឹងគឺជាករណីផ្ចិតរបស់ស្វែហើយ R គឺជាកម្មអញ្ចឹងឥឡូវយើងមកបំលែងសមីការទូទៅរបស់យើងដែលគេឲ្យនេះឲ្យទៅជាសមីការស្តង់ដាគេអញ្ចឹងយើងមានស្វែរបស់យើងនេះគឺ x ការ៉េបូក y ការ៉េបូកឲ្យ z ការ៉េដក 2x បូក 6y បូកឲ្យ 8z បូក1ស្មើ0ចឹងដើម្បីសរសេរទៅជាទម្រង់សមីការស្តង់ដាបានយើងយក x យកមកបដុំចិត្តគ្នាមកហើយ y ទៅបដុំចិត្តគ្នាជាមួយ y ហើយ z បដុំចិត្តគ្នាជាមួយ z ដើម្បីសរសេរទៅជាការ៉េទ្វេធាចូលទម្រង់ស្តង់ដាចឹងសមីការយើងបាន x ការ៉េដក 2x ហើយយើងបូក y ការ៉េបូកឲ្យ 6y បូកឲ្យ z ការ៉េបូកឲ្យ 8z បូក1អញ្ចឹងយើងបន្ថែមបន្ថយដើម្បីឲ្យបានទៅជាការ៉េទ្វេធាដើម្បីការ៉េទ្វេធាបានយើងថែមថយចូលទម្រង់ a ដក 3o ការ៉េឬក៏ a បូក 3o ការ៉េអញ្ចឹងអានេះគឺ x ការ៉េនេះវាដក 2x អញ្ចឹងវាប្រៀបដូចជា2គុណនឹង x ហើយគុណនឹង1អញ្ចឹងអានេះចូលទម្រង់ x ការ៉េដក 2x គុណ1អញ្ចឹងវាដូចជា a ការ៉េដក2ដង ab បូកឲ្យ b ការ៉េអញ្ចឹងពេលហ្នឹង b យើងគឺ1អញ្ចឹង1ការ៉េហើយខ្ញុំដក1ចេញវិញដក1ការ៉េចេញវិញតមកបូក y ការ៉េចាកន្លែង 6y នេះគឺខ្ញុំបំបែកថា2គុណ y ហើយគុណនឹង3អញ្ចឹងវាបាន 6y វិញណាអញ្ចឹងអាហ្នឹងវាចូលទម្រង់ a ការ៉េបូក2ដង a b a យើងពេលហ្នឹងគឺ y អញ្ចឹង b យើង3អញ្ចឹងដល់ពេលបូក b ការ៉េគឺ3ការ៉េហើយខ្ញុំដក3ការ៉េចេញវិញខ្ញុំសេតមកក្រោមតមកបូក z ការ៉េបូក2គុណនឹង z 2ដង a ហើយគុណនឹងប៉ុន្មានដើម្បីបាន8វិញគុណនឹង4អញ្ចឹងដូច2ដង a b អញ្ចឹងតមកយើងបូក b ការ៉េគឺ4ការ៉េនេះហើយខ្ញុំដក4ការ៉េវិញតមក1នេះ1ទុយក្រោយហ្នឹងសេវាមកវិញមកបូក1អូខេយើងសង្កេតឃើញថាអានេះគឺវាចូលទម្រង់ការ៉េទ្វេធាណាយើងអាចសេវាទៅជាការ៉េទ្វេធាបានហើយនេះឃើញទេយ៉ាទុយក្រោយមកហ្នឹងយើងយកវាមកផ្ដុំគ្នាមកវាជាចំនួនថេធម្មតាទេអូខេតាឥឡូវយើងបាន x ដក1អូការ៉េនេះ បូកឲ្យ y ការ៉េបូក2 y គុណ3បូក3ការ៉េហ្នឹងយើងបាន y បូក3 o ការ៉េហើយបូកបូកឲ្យ z បូក4 o ការ៉េដែរហើយអានេះដក1ការ៉េគឺវាបានដក1ដក3ការ៉េគឺដក9ដក4ការ៉េគឺដក16ហើយបូកបូក1អញ្ចឹងស្មើប៉ុន្មានណាអញ្ចឹងយើងចូលទម្រង់ស្តង់ដានេះយើងបាន x ដក1 o ការ៉េដដែលមកបូកឲ្យ y បូក3 o ការ៉េបូកឲ្យ z បូក4 o ការ៉េOK អានេះគឺបានដក25ណាដោយសារ1បូកដក1បូក1អស់ហើយចឹងសល់ដក25ស្មើ0តមកយើងរុញអា25ហ្នឹងទៅអង្គទី2អញ្ចឹងវាបាន x ដក1 o ការ៉េដដែលណាបូកឲ្យ y បូក3 o ការ៉េបូកឲ្យ z បូក4 o ការ៉េស្មើ25OK អញ្ចឹង25ហ្នឹងខ្ញុំសរសេរវាទៅជា5ការ៉េតែម្ដងមកដើម្បីឲ្យចូលទម្រង់ r ការ៉េអញ្ចឹងខ្ញុំសរសេរថា5ការ៉េតែម្ដងអញ្ចឹងមើលឃើញវាចូលទម្រង់ស្តង់ដារបស់យើងដូចខាងលើនេះនេះណាចូលទម្រង់ស្តង់ដារបស់យើងអញ្ចឹងបញ្ចូលហើយយើងអាចទាញរក A B C ហើយនិង R បានយើងរក A B C R បានយើងអាចរក coordinate ផ្ចិតវាហើយនឹងកម្មបានសមីការមានទម្រង់ស្តង់ដាយើងបានសមីការមានទម្រង់ទម្រង់ស្តង់ដាអញ្ចឹងខ្ញុំសរសេរទម្រង់ស្តង់ដាឲ្យសិនគឺ x ដក a o ការ៉េបូកឲ្យ y ដក b o ការ៉េបូកឲ្យ z ដក c o ការ៉េស្មើ r ការ៉េនាំឲ្យអញ្ចឹងតាមសមីការដែលយើងរកឃើញនាំឲ្យ a យើងស្មើប៉ុន្មានវាចូលទម្រង់ហ្នឹងគឺនាំឲ្យ a ស្មើ1ដល់ពេល b មិនមែនស្មើ3ទេណាដោយសាររូបមន្តវាដកពេលអានេះវា y បូក3អញ្ចឹងមានន័យថាហ្នឹងគឺ b ស្មើដក3និងហេ c ហើយ c ស្មើដក4និង r ស្មើ5ដោយសារ r ការ៉េស្មើ5ការ៉េ r ស្មើ5យើងបានយើងបានកម្មកម្មស្វែគឺគឺប៉ុន្មានគឺ r ស្មើ5ចិត្តរបស់ស្វែរបស់យើងចិត្តស្វែចិត្តស្វែយើងក្អនៃវាគឺ e a b c ហើយយើងចំនួនចូលមក a ស្មើប៉ុន្មាន b ស្មើប៉ុន្មានអញ្ចឹង1ដក3ដក4អញ្ចឹងចប់បាត់ហើយនេះអញ្ចឹងលំហាត់យើងគឺមានតែប៉ុណ្្នឹងទេនៃការស្វែនៅមានលំហាត់ជាច្រើនទីវីដេអូក្រោយខ្ញុំនឹងធ្វើលំហាត់ក្រៅពីនឹងទៀត OK វីដេអូនេះមានប៉ុណ្្នឹង។